ពេលថ្ងៃត្រង់ថ្ងៃស្អែកខ្ញុំត្រូវមើលការកាត់ទោសដោយផ្ទាល់ប្រហារជីវិតណាចានៅចំពោះមុខមហាជន ស្រីបិសាចនាងនេះធ្វើបាបខ្ញុំមិនអីទេម៉ែជាអង្គគិតពង្វក់ស្នែងជើងនៅធ្វើឲ្យត្រង់សម្លាប់មនុស្សលោកទៀត លោកប្រាប់ភ្លើងបរិស័ទដុតអូនស្រីខ្ញុំមកខ្លាចតែជារូបរាងដែរពេលថ្ងៃត្រង់ថ្ងៃស្អែកខ្ញុំត្រូវមើលការកាត់ទោសដោយផ្ទាល់ប្រហារជីវិតណាចានៅចំពោះមុខមហាជន